ចាសួស្តីអ្នកនរគ្នាគឺជាដើមច័ន្ទចាដើមច័ន្ទមួយចំហៀងដើមប៉ែនមួយចំហៀងដែលវាមានអាយុកាលយូរមកហើយតាំងពីខ្ញុំដឹងក្តីមកគឺខ្ញុំឃើញចាខ្ញុំអាយុ30ឆ្នាំជាងហើយ36ឆ្នាំហើយហើយខ្ញុំកាលពីនៅតូចក៏ខ្ញុំឃើញដើមច័ន្ទប៉ែននេះប៉ុណ្នេះដែរចានេះដើមរបស់វាគឺបែកមេឃសាខាធំយ៉ាងនេះចាចានេះគឺដើមវាចាដើមវាធំចានេះងើយថតឲ្យមើលផ្លែវាច្រើនដល់ពេលឆ្ងាយហ្នឹងទៅចាយើងមើលមិនសូវឃើញចាមើលមិនសូវឃើញទេចាវាខ្ពស់ពេកចានេះនេះដើមរបស់វាហើយអានេះតិចទៀតនឹងឃើញផ្លែរបស់វានេះជាផ្លែរបស់វាចាទុំជ្រុះពេញដីចាអ្នកស្រុកខាងខ្ញុំហ្នឹងគឺនៅឆ្ងាយតំបន់ដាច់ស្រយាចាអញ្ចឹងផ្លែឈើអីចឹងដូចជាចេកល្មុតអីហ្នឹងគឺអត់សូវមានអ្នកញ៉ាំទេចាម្នាក់ៗគាត់មានរៀងៗខ្លួនហើយដូចច័ន្ទអញ្ចឹងដែរឃើញទេចាគឺជ្រុះជ្រុះច្រើនហើយនេះដែរចាជាផ្លែច័ន្ទវាតូចតូចចាដោយសារវារាំងមករដូវនេះមកហើយចាដូចអ្នកទាំងអស់គ្នាដឹងចឹងចានេះផ្លែច័ន្ទចាគួរឲ្យចង់ញ៉ាំឆ្ងាញ់ហើយក្រអូបចាក្រអូបក្រអូបមែនតែនចានឹងឆ្លក់ព្រោះអីនៅក្រោមដើមវាមានផ្លែច្រើនចាវាមានល្អខ្លះស្អុយខ្លះចានេះនេះអានេះអាចអានេះវាខូចចាយើងអាចចិត្តញ៉ាំបានប៉ុន្តែវាមិនល្អទាំងអស់ទេហើយអាដូចនេះអីចឹងគឺវាជ្រុះចាជ្រុះច្រើនណាដោយសារយើងអ្នកភូមិអ្នកស្រុកទៅយើងអត់បានញ៉ាំវាច្រើនពេកក៏ហើយបានក៏មានកូនក្មេងមកជ្រើសរើសច្រើនដែរចាប៉ុន្តែនៅតែមានផ្លែច្រើនបន្តទៀតចាចានេះគឺជាផ្លែរបស់វាចាមានទុំមួយមួយហើយខ្ចីច្រើនដល់ពេលខ្ពស់ជាងទៅចាយើងថតអត់បានឃើញផ្លែច្រើនទេចាតាមពិតទៅគឺវាមានផ្លែច្រើនប៉ុន្តែវាទូចទូចពេកឆ្ងាយទៅយើងមើលអត់សូវឃើញទេចាដល់ពេលអាមេឃនេះវាធ្លាក់មកអញ្ចឹងវាមានផ្លែយ៉ាងនេះចានេះផ្លែទុំបដាបដាអាចឆោងបេះបានដែរចាអូមើលអាមួយនេះដែរចាមួយនេះធំល្អប៉ុន្តែវាខូចចាដោយសារវាធ្លាក់យូរពេកទៅវាប្រេះចានេះវាខូចយ៉ាងនេះប៉ុន្តែយើងអាចញ៉ាំបានយើងអាចញ៉ាំបានមួយចំហៀងចាហើយច្រើនរុះពេញក្រោមដើមច្រើនចាប៉ុន្តែមិនសូវជាមានអ្នកញ៉ាំប៉ុន្មានទេដោយសារវាសម្បូរពេកចានេះគឺដើមច័ន្ទធម្មជាតិចាដើមច័ន្ទមួយចំហៀងដើមប៉ែនមួយចំហៀងចាឆ្នាំនេះល្អមួយយ៉ាងដែរដោយសារមានប៉ែនមួយចំហៀងមានច័ន្ទមួយចំហៀង6ខែម្នាក់ចា6ខែម្នាក់អញ្ចឹងទៅគឺមួយឆ្នាំនេះគឺយើងញ៉ាំបានពេញចាទាំងខួបប្រាំងខួបវស្សាចានេះដើមវាធំអញ្ចឹងចាចឹងសូមអរគុណច្រើនចាសូមជម្រាបលា។